លោកសុម៉ាយចេញមុខបញ្ជាក់រឿងបឺតសម្រាប់ចោតគ្រូសាលោកស៊ិនស៊ីសមុទ្រទាមទារលុយ20,000ដុល្លារជាថ្នូរនឹងការពិនិត្យ DNA តារាចម្រៀងលោកសុម៉ាយបានចេញមុខបញ្ជាក់យ៉ាងញោមមាត់ពាក់ព័ន្ធទៅនឹងរឿងរ៉ាវដែលចោតប្រកាន់របស់លោកបឺតសម្រាប់មកលើក្រុមគ្រូសារបស់អធិរាជសម្លេងមាសលោកស៊ិនស៊ីសមុទ្រថាបានទាមទារពីលោកនៅទឹកប្រាក់ចំនួន 20,000 ដុល្លារសម្រាប់ជាថ្នូរនៅក្នុងការអនុញ្ញាតឲ្យពិនិត្យ DNA តាមរយៈបទសម្ភាសន៍ផ្ទាល់ពីលោកសុសម៉ាយជាមួយនឹងក្រុមគ្រួសារលោកស៊ិនស៊ីសមុទ្រកាលពីពេលថ្មីៗនេះកូនស្រីច្បងរបស់អធិរាជសម្លេងមាសបានធ្វើការបដិសេធច្រានចោលទាំងស្រុងនៅការចោទប្រកាន់ខាងលើនេះដោយនៅក្នុងក្រុមគ្រួសាររបស់លោកស៊ិនស៊ីសមុទ្របញ្ជាក់ថាអ្នកស្រីមិនដែលបានទូរស័ព្ទទៅបឺតសម្រាប់ម្ដងណាឡើយខណៈដែលអ្នកស្រីក៏មិនដែលបានស្គាល់លេខរបស់លោកបឺតសម្រាប់នោះដែរក្នុងវីដេអូដែលត្រូវបានបង្ហោះតាមបណ្ដាញសង្គមលោកសុសម៉ាចបានអះអាងថាលោកបានលឺនឹងត្រជាកពីការនិយាយដោយផ្ទាល់មាត់របស់បឺតសម្រាប់ថាមានគ្រួសាររបស់លោកស៊ិនស៊ីសមុទ្របានខលមកលោកថាចង់ធ្វើតេស្ត DNA ត្រូវឲ្យលុយចំនួន 20,000 ដុល្លារជាមុនសិនលោកបញ្ជាក់ទៀតថាចំណុចនេះក្រុមគ្រួសាររបស់លោកស៊ិនស៊ីសមុទ្របានធ្វើការបដិសេធចូលទាំងស្រុងហើយលោកបានស្នើឲ្យលោកបឺតសម្រាប់នឹងមហាជនមួយចំនួនបញ្ចប់រឿងនេះជាបន្ទាន់ហើយកុំឲ្យមានការយល់ច្រឡំនិងវាយប្រហារមកលើគ្រួសារលោកស៊ិនស៊ីសមុទ្រដោយមិនមានមូលដ្ឋានច្បាស់លាស់លោកបន្ថែមថាអ្វីដែលលោកធ្វើនាពេលនេះគឺមិនមានគោលបំណងចង់បានគេឈ្មោះល្បីល្បាញដោយសារតែរឿងនេះឡើយដោយលោកធ្លាប់ល្បីរួចហើយប៉ុន្តែលោកគ្រាន់តែឈឺចាប់ចំពោះក្រុមគ្រួសារលោកស៊ិនស៊ីសមុទ្រហើយក៏ចង់ដឹងការពិតពីរឿងនេះដើម្បីរកភាពយុត្តិធម៌សម្រាប់គ្រួសារមួយនេះតែប៉ុណ្ណោះលោកបន្តថាលោកស៊ិនស៊ីសមុទ្រជាមនុស្សដែលលោកស្រឡាញ់គោរពជាទីបំផុតដែលលោកតែងតែអុជធូបគោរពបូជាជាមួយនឹងរូបថតឪពុកលោកខណៈពេលដែលក្រុមគ្រួសាររបស់លោកស៊ិនស៊ីសមុទ្រក៏ជាមនុស្សដែលលោករាប់អានដោយស្មោះតាំងពីលោកស៊ិនច័ន្ទឆាយានៅរស់រានមានជីវិតមកម្ល៉េះដូច្នេះសូមកុំបង្កើតរឿងអយុត្តិធម៌ចំពោះក្រុមគ្រួសារគាត់តទៅទៀតជាពិសេសបើសម្រាប់បើអាចឈប់បានឈប់ទៅព្រោះពេលនេះសម្រាប់មានជីវភាពគ្រាន់បើដែរហើយបើទោះបីជាមានឈាមជ័រឬក៏មិនមែនជាឈាមជ័រជាមួយនឹងលោកស៊ិនស៊ីសមុទ្រក៏ដោយប៉ុន្តែសម្រាប់ក៏ត្រូវបានមហាជនទទួលស្គាល់ថាច្រៀងពីរោះហើយលោកសំសរសើរសម្លេងសម្រាប់ផងដែរលោកនិយាយថាខ្ញុំធ្វើនេះមិនចង់ធ្វើជាសត្រូវជាមួយបើសម្រាប់ឡើយប៉ុន្តែថ្ងៃនេះខ្ញុំបានមកជួបគ្រូសាស្ត្រលោកស៊ិនស៊ីសមុទ្រផ្ទាល់ហើយបើសម្រាប់ថាមិនបាននិយាយរឿងទារលុយ 20,000 ដុល្លារដើម្បីធ្វើតេស្ត DNA ទេខ្ញុំរួមទាំងលោកអុកញ៉ាសៀងណាំជាសាក្សីហើយដោយសារគិតថាការធ្វើតេស្តត្រូវចំណាយច្រើននេះហើយបានជាខ្ញុំនឹងលោកអុកញ៉ាសុកចិត្តជូនបើសម្រាប់ទៅកាន់ទឹកដីថៃនឹងឡាវដើម្បីស្វែងរកភ័ស្តុតាងនៅទីនោះដើម្បីបញ្ជាក់ការពិនយ៉ាងណាបើតាមលោកសុសម៉ាយថាកន្លងមកលោកមិនដែលចេញមុខនិយាយអ្វីពាក់ព័ន្ធជាមួយអ្នកណាម្នាក់ឡើយប៉ុន្តែសម្រាប់ក្រុមគ្រួសារលោកស៊ិនស៊ីសមុទ្រមួយគឺលោកកាពីក្នុងនាមលោកជាអ្នកស្រឡាញ់អ្នករាប់អានគ្នាតាំងពីឪពុករហូតដល់កូនលោកបញ្ជាក់ថាកន្លងមកមានមហាជនខ្លះបានសួរលោកពាក់ព័ន្ធទៅនឹងលោកបឺតសម្រាប់ដែលចេញថាជាកូនបង្កើតរបស់លោកស៊ិនស៊ីសមុទ្រនេះដែរដោយពេលនោះលោកមិនអាចឆ្លើយអ្វីបានឡើយដោយសារលោកសុំឈរនៅកណ្ដាលព្រោះលោកត្រូវចាំមើលរោគភ័ស្តុតាងឲ្យបានបញ្ជាក់ល្អសិនលោកថាក្នុងករណីដែលភរិយាដើមរបស់លោកស៊ិនស៊ីសមុទ្រដែលកំពុងរស់រានមានជីវិតនៅឡើយទទួលស្គាល់បើសម្រាប់នោះលោកក៏ទទួលស្គាល់ដូចគ្នា